លោកពូទីនបញ្ជាឲ្យផ្ដល់សំណងជាង80,000 ដុល្លារដល់ឆ្មាំជាតិពលីជីវិតនៅអ៊ុយក្រែននិងសេរីប្រធានាធិបតី Vladimir Putin បានបញ្ជាឲ្យផ្ដល់ប្រាក់សំណង5,000,000 រូបស្មើនឹង80,000 ដុល្លារអាមេរិកដល់ក្រុមគ្រួសារឆ្មាំជាតិដែលបានពលីជីវិតក្នុងប្រណិប័តការពិសេសនៅអ៊ុយក្រែននិងសេរីមកតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់រុស្ស៊ីបានរាយការណ៍នៅសប្តាហ៍នេះថាក្រិតត្រូវបានចុះហត្ថលេខាដោយប្រធានាធិបតី Vladimir Putin ផ្ទាល់វានឹងអនុញ្ញាតឲ្យមានការផ្ដល់ប្រាក់សំណងសម្រាប់រុស្ស៊ីណាដែលបានពលីជីវិតក្នុងប្រណិប័តការពិសេសនៅក្នុងប្រទេសអ៊ុយក្រែននិងសេរីសម្រាប់ប្រាក់មានចំនួន5,000,000 រូបស្មើនឹង81,500 ដុល្លារនឹងត្រូវបានផ្ដល់ជូនទៅដល់ក្រុមគ្រួសារសមាជិកឆ្មាំជាតិនីមួយៗដោយបានរៀបរាប់ខាងលើចាប់តាំងពីថ្ងៃទី25ខែមីនាមកប្រទេសរុស្ស៊ីមិនទាន់បានធ្វើបច្ចុប្បន្នភាពទួលលេខណាមួយអំពីជនរងគ្រោះឡើយព័ត៌មានចុងក្រោយកាលពីពេលកន្លងទៅរុស្ស៊ីបាននិយាយថាទីហានរបស់ខ្លួនមានតែ1,351 នាក់ប៉ុណ្ណោះដែលត្រូវបានស្លាប់និង3,825នាក់ទៀតបានរងរបួសយ៉ាងណាមិញរដ្ឋាភិបាលអ៊ុយក្រែននិងលោកខាងលិចបានតបវិញថាចំនួនការពិតនៃការស្លាប់គឺខ្ពស់ជាងនេះច្រើនដងណាស់បារិជពូអត្តបទព័រមីននេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័រមីនថ្មីមួយទៀតដែលតកតឹងទៅនឹងការលក់រថយន្តរបស់រុស្ស៊ីធ្លាក់ចុះយ៉ាងគំហុកនៅខែឧសភានេះការលក់រថយន្តថ្មីរបស់រុស្ស៊ីបានធ្លាក់ចុះយ៉ាងគំហុករហូតដល់ទៅ 80% នៅខែឧសភាដោយសារតែទុនកម្មលោកខាងលិចបានធ្វើឲ្យប៉ះពាល់និងកំណើនតម្លៃសមាគមធុរកិច្ចអឺរ៉ុបហៅកាត់ថា AEB បាននិយាយកាលពីថ្ងៃច័ន្ទថាការលក់រថយន្តរបស់រុស្ស៊ីបានធ្លាក់ចុះដល់កម្រិតទាបជាប្រវត្តិសាស្ត្រមួយទៀតនៅក្នុងការបិទបញ្ជីប្រចាំខែឧសភាកន្លងទៅការលក់រថយន្តថ្មីបានធ្លាក់ចុះចាប់ពីខែមីនាមកម្ល៉េះគណៈទន្តកម្មបានបិទសង្វាក់ផ្គត់ផ្គង់សំខាន់ផលប៉ះពាល់ការនាំចូលគ្រឿងបន្លាស់និងការធ្វើឲ្យតម្លៃកើនឡើង AEB បានបន្តថាការពីខែមុនមានតែរថយន្ត 24,268 គ្រឿងប៉ុណ្ណោះដែលត្រូវបានលក់ចេញទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ថាការពីឆ្នាំមុនការលក់បានកើនឡើង6ដងខ្ពស់គួរឲ្យកត់សម្គាល់ក៏ប៉ុន្តែដោយសារអត្តពលនៃទនកម្មសេដ្ឋកិច្ចលោកខាងលិចបានប្រែខ្លាយផែនការលក់វាជាច្រើនខែមកនេះពិសេសនៅដើមខែឧសភាឆ្នាំ2022ការធ្លាក់ចុះរហូតដល់ទៅ 83.5% ចំពោះអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា